ការស្ថាបនាផ្លូវជាតិលេខ10សម្រាប់បានលទ្ធផល 79% សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានអះអាងថាគម្រោងស្ថាបនាផ្លូវជាតិលេខ10ដែលតភ្ជាប់ពីខេត្តកោះកុងទៅខេត្តពោធិ៍សាត់និងខេត្តបាត់ដំបងសម្រាប់វឌ្ឍនភាពសាងសង់ចំនួន 89.56% គឺត្រឹមចុងខែកក្កដាឆ្នាំ2024សម្ដេចបានសរសេរនៅលើបណ្ដាញទំនាក់ទំនងសង្គមនៅថ្ងៃទី18ខែសីហាថាផ្លូវជាតិលេខ10គឺជាផ្លូវប្រភេទផ្លូវ Grade 3ក្រាលកស៊ូពីស្រទាប់ DBST មានប្រវែងសរុប 198.51 គីឡូម៉ែត្រនិងទទឹង9ម៉ែត្រដោយតភ្ជាប់ចំនួន3ខេត្តរួមមានខេត្តកោះកុងពោធិ៍សាត់និងខេត្តបាត់ដំបងគម្រោងសាងសង់ផ្លូវនេះមានរយៈពេល66ខែនិងបានចាប់ផ្ដើមសាងសង់នៅថ្ងៃទី18ខែធ្នូឆ្នាំ2019ហើយគ្រោងនឹងបញ្ចប់នាខែមិថុនាឆ្នាំ2025ខាងមុខនេះប្រវែងផ្លូវសរុបនៃគម្រោងផ្លូវជាតិលេខ10មានចំនួន 198.218 គីឡូម៉ែត្ររាប់ចាប់ពីផ្លូវជាតិ 5717 ត្រង់ចំណុច PK35-900 នៅភូមិកញ្ចាំឃុំស្រុងស្រុកសំឡូតខេត្តបាត់ដំបងឆ្លងកាត់ឃុំប្រម៉ោយស្រុកវាវែងខេត្តពោធិ៍សាត់រហូតដល់ផ្លូវជាតិលេខ48ត្រង់ចំណុច PK1-700ក្នុងសង្កាត់ស្មាច់មានជ័យក្រុងខេមរភូមិន្ទខេត្តកោះកុងផ្លូវគឺជាអត្ថភាពកលឹះទី2នៅក្នុងអត្ថភាពកលឹះទាំង5មនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យានៃយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលកម្ពុជានាតកាលទី7ដោយកិច្ចការអត្ថភាពទី2ក្នុងបញ្ចកោណទី2គឺការលើកកម្ពស់ការតបជាប់និងការបង្កើនប្រសិទ្ធភាពនៃវិស័យដឹកជញ្ជូនការផ្ដោតគោលដៅយុទ្ធសាស្ត្រលើការបង្កើនប្រសិទ្ធភាពហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងការកសាងនិងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធថ្មីដើម្បីជាប្រយោជន៍ដល់ប្រជាពលរដ្ឋក្នុងការធ្វើដំណើរនិងបង្ខិតឲ្យកាន់តែជិតរវាងខេត្តនិងខេត្តតាមរយៈការតភ្ជាប់ប្រព័ន្ធផ្លូវដែលប្រៀបបានដូចជាសរសៃឈាមនិងមានសារៈសំខាន់ក្នុងការលើកកម្ពស់សេដ្ឋកិច្ចជាតិព្រមមូលហេតុនេះហើយថៃអាចនឹងបាត់បង់ឱកាសខ្លាចជាម្ចាស់ផ្ទះស៊ីហ្គេមឆ្នាំ2025ជោគវាសនាម្ចាស់ផ្ទះស៊ីហ្គេមឆ្នាំ2025ហាក់មានភាពស្រពិចស្រពិលស្របពេលដែលមានការប្រឆាបានកើតឡើងរវាង OCA និងប្រទេសថៃដែលជាម្ចាស់ផ្ទះ Asian Indoor and Martial Arts Game ដោយបញ្ហានេះអាចនឹងធ្វើឲ្យប្រទេសថៃអាចនឹងរងពីនៃព្រមទាំងប៉ះពាល់ដល់ឱកាសរបស់ខ្លួននៅក្នុងការធ្វើជាម្ចាស់ផ្ទះស៊ីហ្គេមឆ្នាំក្រោយផងដែរនេះបើយោងតាមការចេញផ្សាយរបស់កាសែតបាងកកប៉ុងប្រភពដដែលបានបញ្ជាក់ថាក្រុមប្រឹក្សាអូឡាំពិកអាស៊ីក្រុងនឹងគ្រប់គ្រងសិទ្ធិរបស់ប្រទេសថៃក្នុងការធ្វើជាម្ចាស់ផ្ទះកីឡា Asian Indoor and Martial Arts Game នៅថ្ងៃប្រហ័សដោយមិនមានតំណាងមកពីប្រទេសម្ចាស់ផ្ទះត្រូវបានអញ្ជើញឲ្យចូលរួមក្នុងកិច្ចប្រជុំនោះទេការដែលលើកបញ្ហានេះមកប្រជុំដោយសារតែប្រទេសថៃមានបញ្ហាហិរញ្ញវត្ថុក្នុងការរៀបចំព្រឹត្តិការណ៍កីឡា Asian Indoor and Martial Arts Game ដែលជាហេតុធ្វើឲ្យកាត់បន្ថយប្រភេទកីឡាមួយចំនួនมันមានភាពច្បាស់លាស់ក្នុងនាមជាម្ចាស់ផ្ទះលោកឆៃយ៉ាផាក់សិរវត្តអនុប្រធាន OCA បានប្រាប់សន្និសីទសាព្រមានកាលពីថ្ងៃអង្គារថាការសម្រេចចិត្តរបស់ថៃក្នុងការកាត់បន្ថយចំនួនកីឡាបានជះឥទ្ធិពលអវិជ្ជមានជាច្រើនដោយលោកបានបញ្ជាក់យ៉ាងច្បាស់ថាប្រសិនបើប្រទេសថៃបាត់បង់សិទ្ធិធ្វើជាម្ចាស់ផ្ទះ Asian Indoor and Martial Arts Game វាក៏អាចប៉ះពាល់ដល់សិទ្ធិរៀបចំការប្រកួតកីឡា SEA Games នៅឆ្នាំក្រោយផងដែរ